នៅខាងក្នុងសាលធំអ្នកការពារឈើដ៏ធំសម្បើមបានឈរយ៉ាងខ្ពស់ដោយបញ្ចេញអារម្មណ៍នៃការគៀបសង្កត់ដ៏ខ្លាំងក្លាវាហាក់ដូចជាធ្វើឲ្យថាមពលខាងវិញ្ញាណដែលហូរចេញពីស្ថានសួគ៌និងផែនដីនៅក្នុងសាររឹងមាំអ្នកការពារឈើនេះមានកម្លាំងខ្លាំងក្លាហាហាមូជេនពីមុនអ្នកមិនមានអំណាចខ្លាំងទេឥឡូវនេះមកប្រយុទ្ធជាមួយអ្នកការពារឈើរបស់ខ្ញុំម្ដងទៀតសែនឈីងសាច់ពេលគាត់មើលឈុតឆាកនេះជាមួយនឹងអ្នកការពារឈើនៅក្នុងដៃគាត់ទីបំផុតមានអារម្មណ៍ស្រួលទាំងស្រុងក្នុងស្ថានភាពបច្ចុប្បន្នមិនថាមូជេននិងដៃគូរបស់គាត់មានល្បិចចលប៉ុន្មានទេពួកគេពិតជាមិនអាចផ្លាស់ប្ដូរស្ថានភាពបានទេមូជេនជ្រួញចិញ្ចើមបន្តិចពេលគាត់សម្លឹងមើលអ្នកការពារឈើរាងកាយដ៏ធំសម្បើមរបស់អ្នកក្រោយគឺដូចជាឈើស្ងួតដែលមានពន្លឺចែងចាំងលើវាថាមពលដ៏ខ្លាំងក្លាដែលចេញពីវាធ្វើឲ្យស្បែករបស់គាត់ឈឺចាប់បន្តិចនេះជាសញ្ញាមួយដែលបង្ហាញថារាងកាយរបស់គាត់កំពុងមានអារម្មណ៍គ្រោះថ្នាក់ជាក់ស្ដែងអ្នកការពារឈើនេះមានថាមពលដ៏គួរឲ្យភ័យខ្លាចដែលសំបីតែរាងកាយរន្ទះ4របស់គាត់ក៏ពិបាកទប់ទល់ដែរឆ្មាំប្រឈើនៅពីមុខពួកគេទំនងជាមានកម្លាំងប្រៀបធៀបទៅនឹងនរណាម្នាក់ដែលបានរួចផុតពីទុក្ខវេទនានៃប្រលឹងដ៏ទេវភាពលើសពីនេះទៅទៀតយោងតាមលោកសេនឈីងនេះមិនមែនជាអំណាចពេញលេញរបស់ឆ្មាំប្រឈើនោះទេស្ថានភាពពិតជាអាក្រក់ជាងមុនឆ្ងាយណាស់ឥឡូវនេះអ្នកអាចស្លាប់បានសេនឈីងញឹមដាក់មូជេននិងម្នាក់ទៀតភ្នែករបស់គាត់ពោពេញដោយពន្លឺត្រជាក់បន្ទាប់មកគាត់បានផ្លាស់ប្ដូរត្រាដៃរបស់គាត់ហើយលំនាំដូចស្លឹកឈើនៅលើចិញ្ចើមរបស់ឆ្មាំប្រឈើបានភ្លឹបផ្លែតរាងកាយដ៏ធំរបស់វាបានស្ទុះទៅមុខកណ្ដាប់ដៃយ៉ាក់របស់វាមានថាមពលគួរឲ្យខ្លាចរំពាត់មូជេននិងម្នាក់ទៀតមូជេនបានរើបំរេះដូចជាស្រមោលនាគលេចឡើងនៅក្រោមជើងរបស់គាត់ហើយភ្លាមនោះគាត់បានដកថយយ៉ាងលឿនក្នុងពេលជាមួយគ្នានេះលូលីក៏បានបង្កើនល្បឿនរបស់នាងហើយគេចចេញប៊ូមកណ្ដាប់ដៃរបស់ឆ្មាំប្រឈើបានបុកនឹងដីបណ្ដាលឲ្យវិមានទាំងមូលញើយ៉ាងខ្លាំងស្នាមប្រេះដ៏ធំបានរាលដាលយ៉ាងលឿនពីដីដូចជាពស់ថ្លាន់អំណាចបំផ្លិចបំផ្លាញគួរឲ្យខ្លាចវូសកណ្ដាប់ដៃបានខកខានគោលដៅរបស់វាហើយថ្ងាសរបស់ឆ្មាំប្រឈើបានភ្លឺដោយពន្លឺរាងកាយដ៏ធំសម្បើមរបស់វាបានបាញ់ចេញក្នុងល្បឿនលឿនមិនគួរឲ្យជឿលេចឡើងនៅពីមុខមូជេនភ្លាមជាក់ស្ដែងវាមិនត្រឹមតែមានកម្លាំងគួរឲ្យភ្ញាក់ផ្អើលប៉ុណ្ណោះទេថែមទាំងមានល្បឿនគួរឲ្យកត់សម្គាល់ទៀតផងធូតកណ្ដាប់ដៃរបស់អាណាព្យាបាលប្រឈើបានផ្ទុះឡើងបំបែកខ្យល់នៅក្រោមការវាយប្រហាររបស់វាទឹកមុខរបស់មូជេនបានផ្លាស់ប្ដូរបន្តិចគាត់ញ័រខ្លួនបញ្ចេញថាមពលដ៏អាក្រក់ដែលបានប្រែក្លាយទៅជានាគអារក្សដ៏ធំសម្បើមមានបំណងសម្លាប់យ៉ាងខ្លាំងក្លាប៉ះទង្គិចគ្នាជាមួយនឹងកណ្ដាប់ដៃរបស់អាណាព្យាបាលប្រឈើប៉ាងព្យុះអំណាចមួយបានផ្ទុះឡើងបណ្ដាលឲ្យដីនៅក្រោមជើងរបស់មូជេនដួលរលំរាងកាយរបស់គាត់ត្រូវបានគប់ទៅក្រោយលំពែងអារាសនាក្លេបាត់របាក់បានប្រែក្លាយទៅជាលំពែងនៅក្នុងដៃរបស់គាត់ដៃអាវរបស់គាត់ត្រូវបានកំទេចហើយដានឈាមពណ៌ក្រហមបានលេចឡើងនៅជ្រុងមាត់របស់គាត់ជាក់ស្ដែងគាត់ក៏បានរងរបួសខ្លះនៅក្នុងការប៉ះទង្គិចជាមួយអាណាព្យាបាលប្រឈើអាណាព្យាបាលប្រឈើដ៏ធំសម្បើមបានស្ទុះទៅរកមូជេនម្ដងទៀតកណ្ដាប់ដៃស្ងួតដូចដើមឈើរបស់វាបានធ្លាក់មកលើគាត់ដូចជាស្រមោលហ៊ឺសទោះជាយ៉ាងណាក៏ដោយពេលដែលអាណាព្យាបាលប្រឈើវាប្រហារមូជេនម្ដងទៀតស្រាប់តែមានរូបរាងដ៏ស្រស់ស្អាតមួយបានហោះពីលើក្បាលបញ្ចេញថាមពលដាវមុតស្រួចដែលមិនអាចប្រៀបផ្ទឹមបានដែលហូរឆ្ពោះទៅថ្ងាសរបស់អាណាព្យាបាលប្រឈើដោយដឹងពីថាមពលដាវដ៏កាចសាហាវនោះអាណាព្យាបាលប្រឈើបានបញ្ឈប់ការវាយប្រហាររបស់វាភ្លាមដោយលើកដៃដ៏ធំរបស់វាអើងដើម្បីទប់ស្កាត់ចរន្តទឹកដែលចូលមកថាមពលនេះបានបន្សល់ទុកស្នាមរបួសច្រើននៅលើដៃស្ងួតដូចដើមឈើរបស់វាទោះបីជាអាណាព្យាបាលប្រឈើមានអំណាចការពារដ៏គួរឲ្យខ្លាចក៏ដោយដាវរបស់លូលីច្បាស់ជាមិនមែនជាអ្វីដែលវាអាចទប់ទល់បានយ៉ាងងាយស្រួលនោះទេប្រសិនបើលូលីខ្លាំងជាងហើយពិតជាបញ្ចេញថាមពលនៃដាវលូសិនដែលជាអាវុធដ៏ទេវភាពនាងទំនងជាអាចកាត់ដៃយ៉ាក់របស់អាណាព្យាបាលប្រឈើដោយការវាយប្រហារតែមួយដងមូជេនដែលនៅខាងក្រោមក៏បានឆ្លៀតឱកាសដកថយយ៉ាងលឿនផងដែរទោះជាយ៉ាងណាក៏ដោយចិញ្ចើមរបស់គាត់ជ្រួញបន្តិចនៅពេលនេះការការពាររបស់អាណាព្យាបាលប្រឈើគឺខ្លាំងជាពិសេសពីមុនវាបានទប់ទល់នឹងការវាយប្រហាររបស់គាត់និងលូលីដោយផ្ទាល់ប៉ុន្តែលើកនេះវាបានជ្រើសរើសការពារប្រឆាំងនឹងការវាយប្រហាររបស់លូលីប្រហែលជារឿងនេះមួយផ្នែកដោយសារតែការភ័យខ្លាចរបស់វាចំពោះដាវនោះប៉ុន្តែណាស់ប្រហែលជារឿងនេះកើតឡើងព្រោះហេតុផលផ្សេងទៀតភ្នែករបស់មូជិនភ្លឹបផ្លែតហើយការសម្លឹងរបស់គាត់បានសម្លឹងមើលទៅលើរូបសញ្ញារាងស្លឹកឈើនៅលើថ្ងាសរបស់អ្នកថែរក្សាប្រឈើដោយអចេតនាបន្ទាប់មកគាត់បានសម្លឹងមើលសេនឈីងពីជ្រុងភ្នែករបស់គាត់វាហាក់ដូចជានៅពេលណាដែលបុរសម្នាក់នេះបានផ្លាស់ប្ដូរត្រាដៃរបស់គាត់ដើម្បីគ្រប់គ្រងអ្នកថែរក្សាប្រឈើលំនាំដើមឈើនៅលើថ្ងាសរបស់អ្នកថែរក្សានឹងភ្លឺឡើងដោយវិនិច្ឆ័យពីស្ថានភាពបច្ចុប្បន្នវាហាក់ដូចជាវត្ថុសត្វសិទ្ធិរាងស្លឹកឈើនេះមានសមត្ថភាពគ្រប់គ្រងអ្នកថែរក្សាប្រឈើនេះបានយ៉ាងល្អឥតខ្ចោះគ្មានអ្វីចម្លែកទេដែលសេនឈីងមិនបានព្យាយាមចាប់យកដើមឈើវិញ្ញាណអមតៈនោះទេប៉ុន្តែផ្ទុយទៅវិញបានទៅរកវត្ថុសត្វសិទ្ធិរាងស្លឹកឈើដែលមើលមិនឃើញនោះលូលីបានចុះមកយ៉ាងស្រស់ស្អាតហើយចុះចតនៅក្បែរមូជេននាងបានសម្លឹងមើលមូជេនហើយសួរថាតើអ្នកសុខសប្បាយជាទេ មូចេនងក់ក្បាលបន្តិចជាសំណាងល្អគាត់បានបណ្ដុះរាងកាយព្រឹបគ្រលួនរបស់គាត់ដល់កម្រិតនៃរាងកាយព្រឹបគ្រលួន4លំនាំបើមិនដូច្នោះទេប្រសិនបើអ្នកណាដែលបានយកឈ្នះលើការលំបាកខាងរាងកាយបានវាយដំពីអ្នកការពារប្រឈើពួកគេប្រហែលជារងរបួសយ៉ាងធ្ងន់ធ្ងរហាហាវាហាក់ដូចជាអ្នកទាំងពីរពិតជាមិនអាចបង្កបញ្ហាអ្វីដែរទេនៅថ្ងៃនេះសេនឈីងសម្លឹងមើលទៅមូចេននិងលូលីដែលត្រូវបានបង្ខំឲ្យដកថយមួយជំហានម្ដងដោយអ្នកការពារប្រឈើហើយមិនអាចទប់សំណើចបានពន្លឺត្រជាក់មួយបានភ្លឺឡើងនៅក្នុងភ្នែកដ៏ស្រស់ស្អាតរបស់លូលីនាងក្តាប់ដាវយ៉ាងណែននៅក្នុងដៃរបស់នាងសម្លេងរបស់នាងលាយឡំដោយភាពត្រជាក់ដូចទឹកកកវាមិនលឿនពេកទេក្នុងការសប្បាយចិត្ត តើអ្នកពិតជាគិតថាខ្ញុំមិនអាចកាត់ឈើនេះបានទេ កំហឹងមួយបានភ្លឺឡើងលើមុខដ៏ស្រទន់របស់ក្មេងស្រីមូចេនបានប្រយុទ្ធយ៉ាងសាហាវរួចហើយហើយស្ថានភាពរបស់គាត់ពិតជាអាក្រក់ណាស់គាត់ក៏បានប៉ះទង្គិចគ្នាជាមួយអ្នកការពារប្រឈើដូច្នេះគាត់ប្រហែលជារងរបួសខ្លះនេះធ្វើឲ្យនាងមានអារម្មណ៍ឈឺចាប់យ៉ាងខ្លាំងនិងមានចិត្តណាឃាតកម្មផ្ទុះឡើងនៅក្នុងខ្លួននាងពេលនាងនិយាយចប់ដាវនៅក្នុងដៃរបស់នាងបានផ្ទុះឡើងជាមួយនឹងសម្លេងដ៏គួរឲ្យខ្លាចសេនឈីងដោយដឹងពីចិត្តណាដាវមុតស្រួចពីចម្ងាយបានផ្លាស់ប្ដូរទឹកមុខរបស់គាត់បន្តិចបន្ទាប់មកបានបញ្ចេញសម្លេងត្រជាក់សេនឈីងសើចចំអកត្រាដៃរបស់គាត់ផ្លាស់ប្ដូរហើយអាណាព្យាបាលប្រឈើបានស្ទុះចេញម្ដងទៀតដោយបើកការវាយប្រហារដ៏គួរឲ្យភ័យខ្លាចមូចេនលូកដៃទៅបញ្ឈប់លូលីហើយនិយាយថាអ្នកគ្រាន់តែចែករំលែកការវាយប្រហាររបស់អ្នកការពារប្រឈើទុកអ្វីដែលនៅសល់ឲ្យខ្ញុំលូលីស្ទាក់ស្ទើរបន្តិចមុនពេលងក់ក្បាលហើយនិយាយថាប្រយ័ត្នប្រសិនបើអ្នករងរបួសម្ដងទៀតខ្ញុំនឹងត្រូវធ្វើអន្តរាគមន៍ មូចេនញឹមហើយសើចថាខ្ញុំដឹងលូលីរបស់ខ្ញុំមានឥទ្ធិពលខ្លាំងណាស់ប៉ាងប៉ាងនៅខា អង្គក្នុងសាលយៈព្យុះបានបក់បោកយ៉ាងខ្លាំងអាណាព្យាបាលប្រឈើកំពុងវាយលុកចូលខណៈពេលដែលមូចេននិងលូលីបានប្រើបច្ចេកទេសចលនាដើម្បីគេចពីការវាយប្រហារជានិច្ចពេលដែលមូចេនស្ទុះទៅមុខឆ្មាំប្រឈើបានដឹងពីវត្តមានរបស់គាត់មាត់ដ៏ធំរបស់វាបានបើកបញ្ចេញថាមពលវិញ្ញាណដ៏គួរឲ្យភ័យខ្លាចដែលបាញ់ចេញដូចជាឥន្ធនូលេបត្របាក់មូចេនភ្លាម ប៊ូស រាងកាយរបស់គាត់ញ័រពន្លឺខ្មៅចេញពីវាហើយពំខ្មៅដ៏ធំមួយបានលេចចេញមកការពារគាត់ ខ្លាំង សំឡេងដែកបានបន្លឺឡើងពេញសាលធំរូបរាងរបស់មូចេនបានលេចឡើងនៅថ្ងាសរបស់ឆ្មាំប្រឈើគាត់ក្តាប់កណ្ដាប់ដៃរបស់គាត់ដើម្បីវាយប្រហារប៊ូម ឆ្មាំប្រឈើហាក់ដូចជាដឹងពីគ្រោះថ្នាក់ដោយមិនអើពើនឹងការវាយប្រហាររបស់លូលីកណ្ដាប់ដៃយក្សរបស់វាបានវាយប្រហារយ៉ាងខ្លាំងកណ្ដាប់ដៃយក្សនោះបានវាយយ៉ាងខ្លាំងទៅលើរាងកាយរបស់មូចេនកម្លាំងដ៏គួរឲ្យភ័យខ្លាចនេះបានធ្វើឲ្យមូចេនហោះឡើងនិងបុកទៅនឹងសដ៏ធំមួយទោះជាយ៉ាងណាក៏ដោយនៅពេលដែលឆ្មាំប្រឈើបានវាយប្រហារមូចេនបាតដៃរបស់គាត់បានប៉ះនឹងរូបសញ្ញាភ្លឺចែងចាំងនៅលើថ្ងាសរបស់វា ប៉ាង មូឆេនត្រូវបានវាយដោយកណ្ដាប់ដៃពីអ្នកការពារប្រឈើរាងកាយរបស់គាត់ត្រូវបានខ្ចាត់ខ្ចាយដោយថ្មធំមួយធ្លាក់មកដីយ៉ាងខ្លាំងផែនដីបានប្រេះហើយនៅពេលដែលស្នាមប្រេះរាលដាលរាងកាយរបស់គាត់បានរហែកស្នាមរបួសប្រវែង100ម៉ែត្រនៅលើដីមុនពេលគាត់អាចទប់ខ្លួនបានដោយមើលទៅហាក់ដូចជារញ៉េរញ៉ៃ ហ៊ឺ មាត់ពេញដោយឈាមបានហូរចេញពីមាត់របស់មូឆេនមុខរបស់គាត់ស្លេកស្លាំងគាត់បានទទួលកណ្ដាប់ដៃនោះយ៉ាងច្បាស់លាស់ប្រសិនបើគាត់មិនបានបណ្ដុះរាងកាយព្រឹបគ្រលួនទេគាត់ប្រហែលជាមិនរស់រានមានជីវិតទេមុខដ៏ស្រស់ស្អាតរបស់លូលីបានផ្លាស់ប្ដូរនៅពេលឃើញបែបនេះនាងបានរើយ៉ាងលឿនហើយបានបង្ហាញខ្លួននៅក្បែរមូឆេនដោយសម្លឹងមើលមូឆេនដែលរងរបួសយ៉ាងធ្ងន់ធ្ងរនាងបានសួរដោយក្តីបារម្ភថាតើអ្នកសុខសប្បាយជាទេ ហេតុអ្វីបានជាអ្នកមិនគេច ទោះបីជាការវាយប្រហាររបស់អ្នកការពារប្រឈើមានឥទ្ធិពលខ្លាំងក៏ដោយវាច្បាស់ណាស់ថាវាមិនធ្វើឲ្យមូឆេនឈឺចាប់ទេប្រសិនបើគាត់ចង់ ស៊ូ វាហាក់ដូចជាស្ថានភាពរបស់អ្នកកាន់តែអាក្រក់ទៅសេនឈីងនិយាយទាំងញឹមសម្លឹងមើលមូឆេនដែលរងរបួសយ៉ាងធ្ងន់ធ្ងរមូឆេនជូតឈាមចេញពីជ្រុងមាត់របស់គាត់ងើយក្បាលឡើងហើយញឹមដាក់សេនឈីងជាស្នាមញឹមដែលលាយឡំដោយការចំអកគាត់សើចថាខ្ញុំបានប្រាប់អ្នកជាយូរមកហើយថាមានពាក្យមួយថាចូលរីករាយជាមួយនឹងភាពជោគជ័យឥឡូវនេះសាក់លបងធ្វើឲ្យសកម្មអ្នកការពារប្រឈើនេះម្ដងទៀតទេពេលដូច្នេះភ្នែករបស់សេនឈីងងឹតហើយត្រាដៃរបស់គាត់បានផ្លាស់ប្ដូរយ៉ាងឆាប់រហ័សប៉ុន្តែបន្ទាប់មកទឹកមុខរបស់គាត់ប្រែទៅជាក្រៀមក្រំទាំងស្រុងព្រោះគាត់បានដឹងថាលើកនេះការធ្វើឲ្យសកម្មរបស់គាត់មិនមានប្រសិទ្ធភាពអ្វីទាំងអស់អ្នកការពារប្រឈើនៅតែឈរនៅក្នុងសាលធំប៉ុន្តែវាលែងឆ្លើយតបទៅនឹងការគ្រប់គ្រងរបស់គាត់ទៀតហើយ ឆ្កួតណាស់ តើអ្នកបានធ្វើអ្វីចំពោះអ្នកការពារប្រឈើត្របកភ្នែករបស់សេនឈីងញ័រហើយគាត់ស្រែកដោយកំហឹងមូឆេនញឹមតិចហើយនិយាយថាខ្ញុំមិនបានធ្វើអ្វីទេខ្ញុំគ្រាន់តែបិទត្រាដែលគ្រប់គ្រងអ្នកការពារប្រឈើរបស់អ្នកប៉ុណ្ណោះសេនឈីងប្រញាប់មើលអ្នកការពារប្រឈើហើយប្រកាសណាស់បានឃើញនៅលើថ្ងាសរបស់អ្នកការពារប្រឈើជាកន្លែងដែលរូបសញ្ញារាងស្លឹកឈើស្ថិតនៅមានពន្លឺខ្មៅលេចចេញមកពន្លឺទាំងនេះបានភ្ជាប់គ្នាយ៉ាងស្អិតដូចជាបង្កើតជាត្រាវិញ្ញាណមួយដែលបិទរនរាងដើមឈើទាំងស្រុងតាមរបៀបនេះការគ្រប់គ្រងរបស់អ្នកការពារប្រឈើក៏ត្រូវបានកាត់ផ្តាច់ផងដែរទឹកមុខរបស់សេនឈីងបានក្លាយជាអាក្រក់ខ្លាំងនៅពេលនេះ គាត់មិននឹកស្មានថាភ្នែករបស់មូឆេនមុតស្រួចខ្លាំងដល់ថ្នាក់ដែលគាត់អាចមើលឃើញភ្លាមថាគាត់កំពុងគ្រប់គ្រងអ្នកការពារប្រឈើជាមួយនឹងរុនរាងដើមឈើនោះទេលើសពីនេះបុរសម្នាក់នេះថែមទាំងដឹងពីរបៀបបិទចិត្តទៀតផងគាត់អាចមានអារម្មណ៍ថាអំណាចផ្សារភ្ជាប់ដែលមូឆេនបានបង្កើតគឺចម្លែកខ្លាំងណាស់ដោយបំបែករុនរាងដើមឈើចេញពីអ្នកការពារប្រឈើដោយផ្ទាល់និងទាំងស្រុងហើយក៏កាត់ផ្តាច់ការគ្រប់គ្រងរបស់គាត់លើរុនរាងដើមឈើនោះផងដែរអ្នកការពារប្រឈើលើនេះស្ទើរតែមិនពាក់ព័ន្ធនឹងគាត់ទេសន្លឹកបៀដ៏អស្ចារ្យបំផុតរបស់គាត់ត្រូវបានមូឆេនដកហូតដោយមិនអាចពន្យល់បានសេនឈីងញ័របន្តិចដោយកំហឹងភ្នែករបស់គាត់ឆេះដោយកំហឹងគាត់មើលទៅហាក់ដូចជាចង់ហែកមូឆេនជាបំណែកថាងម៉ៃអឺចៅយានស៊ូហួងនិងអ្នកផ្សេងទៀតដែលជាប់គាំងនៅក្នុងដើមទំពាំងបាយជូរបានដកដង្ហើមធំដោយធូរស្រាលនៅពេលឃើញរឿងនេះអាណាព្យាបាលប្រឈើគឺជាទ្រព្យសម្បត្តិដ៏អស្ចារ្យបំផុតរបស់ពួកគេហើយឥឡូវនេះវាត្រូវបានកម្ចាត់ដោយមូឆេនកម្លាំងប្រយុទ្ធរបស់ពួកគេនឹងចុះខ្សោយយ៉ាងឆាប់រហ័ស ឥឡូវនេះលូលីយល់ពីមូលហេតុដែលមូឆេនប្រថុយនឹង អារវីពីឆ្មាំប្រឈើជំនួសឲ្យការដកថយទោះជាយ៉ាងណាក៏ដោយនាងនៅតែសម្លឹងមើលគាត់ដោយកំហឹងហើយស្ដីបន្ទោសថាតែងតែធ្វើសកម្មភាពដោយមិនប្រុងប្រយ័ត្នមូឆេនញឹមស្ងួតមុខរបស់គាត់ស្លេកស្លាំងគាត់ពិតជាបានរងរបួសយ៉ាងធ្ងន់ធ្ងរដំបូងឡើយគាត់បានប្រយុទ្ធយ៉ាងសាហាវជាមួយស៊ីហ៊ូហើយបន្ទាប់មកគាត់បានប្រយុទ្ធជាមួយឆ្មាំប្រឈើស្ថានភាពបច្ចុប្បន្នរបស់គាត់គឺអាក្រក់ណាស់ទោះបីជាគាត់មានជំនាញជាច្រើនក៏ដោយកម្លាំងពិតប្រាកដរបស់គាត់គឺគ្រាន់តែនៅដំណាក់កាលចុងក្រោយនៃអាណាចក្រតុងធានប៉ុណ្ណោះខណៈពេលដែលអំណាចប្រយុទ្ធរបស់គាត់លើសពីកម្លាំងជាក់ស្ដែងរបស់គាត់នៅពេលដែលការប្រកួតរវាងបណ្ឌិតសភាវិញ្ញាណរីកចម្រើនគូប្រជែងដែលពួកគេជួបប្រទះនឹងកាន់តែគួរឲ្យខ្លាចលើសពីនេះពួកគេទទួលបានកន្លែងមួយនៅក្នុងកំពូលទាំង16រួចទៅហើយនៅពេលដែលពួកគេចាកចេញពីប្រាសាទនេះទីតាំងរបស់ពួកគេនឹងត្រូវបានបង្ហាញហើយក្រុមរបស់ពួកគេនឹងប្រឈមមុខនឹងគូប្រជែងជាច្រើនសមរភូមិនៅពេលនោះទំនងជាកាន់តែខ្លាំងជាងពេលនេះទៅទៀតដូច្នេះហើយកម្លាំងនៃអាណាចក្រតុងធានដំណាក់កាលចុងក្រោយរបស់គាត់នឹងចាប់ផ្ដើមមានអារម្មណ៍ដានតឹងបន្តិចយ៉ាងណាមិញគាត់មិនអាចអស់កម្លាំងបែបនេះទេបន្ទាប់ពីជួបប្រទះជាមួយម្ចាស់អំណាចខាងវិញ្ញាណរាល់ពេលបើមិនដូច្នោះទេគូប្រជែងរបស់គាត់ដែលកំពុងលាក់ខ្លួនក្នុងស្រមោលនិងសម្លឹងមើលពួកគេដោយលោភលន់និងឆ្លៀតឱកាសនេះវាហាក់ដូចជាខ្ញុំក៏ត្រូវបង្កើតការទម្លាយមួយដែរមូឆេនក្តាប់កណ្ដាប់ដៃរបស់គាត់វាមិនមែនគ្រាន់តែស៊ូហួងនិងចៅឈីងសានទេដែលត្រូវការទម្លុះសូម្បីតែគាត់ក៏ត្រូវបង្កើនកម្លាំងរបស់គាត់ដែរបើមិនដូច្នោះទេតើវាងាយស្រួលប៉ុណ្ណាក្នុងការឈានដល់សមរភូមិចុងក្រោយលូលីច្របាច់ដៃមូឆេនថ្នមរួចលើកមុខស្អាតរបស់នាងឡើងភ្នែកច្បាស់របស់នាងភ្លឺដោយភាពត្រជាក់ពេលនាងសម្លឹងមើលសេនឈីងដែលខឹងសម្បានាងនិយាយយ៉ាងស្រទន់ថាអ្នកមិនត្រូវបានអនុញ្ញាតឲ្យចូលរួមក្នុងសមរភូមិបន្ទាប់ទេខ្ញុំនឹងមើលថែពួកគេខ្លួនឯងមូឆេនមានការភ្ញាក់ផ្អើលបន្តិចទោះបីជាគាត់បានដោះស្រាយជាមួយឆ្មាំប្រឈើក៏ដោយសត្រូវនៅតែមានចំនួនច្រើនជាងពួកគេហើយសេនឈីងមិនមែនជាអ្នករុញច្រាននោះទេកម្លាំងរបស់គាត់មិនខ្សោយជាងស៊ីហ៊ូទេហើយជាមួយនឹងមិត្តរួមក្រុមជាច្រើនកម្លាំងរបស់ពួកគេនៅតែមានច្រើនតើលូលីមានបំណងដោះស្រាយជាមួយគូប្រជែងជាច្រើនដោយខ្លួនឯងទេតោះទៅជាមួយគ្នាប្រសិនបើអ្នករងរបួសបន្តិចបន្តួចខ្ញុំនឹងខូចចិត្តមូឆេននិយាយទាំងញឹមនោះហើយជាអ្វីដែលខ្ញុំនឹងធ្វើលូលីនិយាយទាំងញឹមឡើងក្រហមស្រាលលើថ្ពាល់ដ៏ឆ្ងាញ់របស់នាងជាក់ស្ដែងលូលីដែលស្ងប់ស្ងាត់និងរក្សាភាពស្ងប់ស្ងាត់កម្រនិយាយទៅកាន់មូឆេនបែបនេះណាស់នេះជាការដាក់ទណ្ឌកម្មរបស់អ្នកចំពោះការប្រព្រឹត្តដោយមិនប្រុងប្រយ័ត្នជានិច្ចលូលីបានប៉ះមុខមូឆេនយ៉ាងស្រាលដោយដៃស្ដើងដោយត្បូងពេជ្ររបស់នាងញឹមបន្តិចហើយបន្ទាប់មកនិយាយដោយលេងសើចថាធ្វើល្អឡើង ខ្ញុំនឹងការពារអ្នកប្រឈមមុខនឹងការបង្ហាញអូរ៉ាមយ៉ាងមុតមមរបស់លូលីមូឆេនមិនអាចជួយអ្វីក្រៅពីប៉ះច្រមុះរបស់គាត់ដោយមានអារម្មណ៍ទន់ខ្សោយបន្តិចដូច្នេះគាត់អាចត្រឹមតែញក់ក្បាលដោយគ្មានជម្រើសប្រយ័ត្នខ្លួនផងលូលីងក់ក្បាលបន្តិចហើយញឹមកុំបារម្ភវានឹងលឿនទេមូឆេនញឹមគាត់មានអារម្មណ៍ថាសូម្បីតែមុនពេលក្លាយជាអធិរាជនីនៃត្រកូលឡាវសិនលូលីហាក់ដូចជាបានបង្ហាញពីភាពលេចធ្លោរបស់នាងរួចទៅហើយទោះជាយ៉ាងណាក៏ដោយកាលពីអតីតកាលនាងមិនចូលចិត្តអួតអាងច្រើនទេនៅពេលដែលនាងនៅក្បែរគាត់ប៉ុន្តែថ្ងៃនេះដោយសារមូឆេនរងរបួសសម្ដងแล้วម្ដងទៀតវាហាក់ដូចជាអធិរាជនីនាពេលអនាគតនៃត្រកូលឡាវសិននេះខឹងបន្តិចដូច្នេះនាងលែងលាក់បាំងវាទៀត អើយ លូលីក្រោកឡើងយ៉ាងស្រស់ស្អាតដៃដូចត្បូងថ្មក្រងនាងកាន់ដាវឡាវសិនមុខស្អាតដែលពីមុនញឹមដាក់មូឆេនឥឡូវនេះត្រូវបានគ្រប់ដណ្ដប់ដោយសាយសត់ហើយភ្នែកច្បាស់របស់នាងបានសម្លឹងសម្ដៅទៅសេនឈីងយ៉ាងត្រជាក់ ហេអ្វី ចង់នាំយើងទាំងអស់គ្នាចុះមកដោយខ្លួនឯងទេសេនឈីងខឹងសម្បាបានមើលសកម្មភាពរបស់លូលីហើយញឹមយ៉ាងត្រជាក់លូលីមិនបានឆ្លើយតបគាត់ទេប៉ុន្តែគ្រាន់តែកាន់ដាវឡាវសិនហើយលើកវាឡើងយឺតសំឡេងក្រហមបានបំពេញខ្យល់ចិត្តណាដាវដ៏មុតស្រួចនិងគួរឲ្យភ្ញាក់ផ្អើលបានលេចចេញមកយ៉ាងឆាប់រហ័សដែលជាចិត្តនាហាក់ដូចជាអាចទម្លុះស្ថានស៊ូកនិងផែនដីសេនឈីងបានដឹងពីចិត្តណាដាវនោះហើយទឹកមុខរបស់គាត់ក៏កាន់តែតឹងបន្តិចបន្ទាប់មកគាត់បានងាកមើលទៅសមាជិកទាំង4នាក់ដែលនៅសល់នៃក្រុមបណ្ឌិតសភាវិញ្ញាណបរិសុទ្ធហើយនិយាយដោយសំឡេងជ្រៅថា អ្នកទាំងអស់គ្នាចូលរួមជាមួយយើងក្នុងការកម្ចាត់នាងហើយសងសឹកខ្លួនឯងជាថ្នូរនឹងការនេះអ្នកនឹងទទួលបានពាក់កណ្ដាលនៃពិន្ទុនិងទ្រព្យសម្បត្តិទាំងអស់នៅទីនេះចុះយ៉ាងណាចំពោះវាទោះបីជាស៊ីហ៊ូបានរងរបួសយ៉ាងធ្ងន់ធ្ងរហើយជោគវាសនារបស់គាត់មិនទាន់ដឹងក៏ដោយសមាជិកទាំង4នាក់ដែលនៅសល់នៃក្រុមបណ្ឌិតសភាវិញ្ញាណបរិសុទ្ធនៅតែមានអំណាចប្រយុទ្ធយ៉ាងច្រើនការអាចជ្រើសរើសពួកគេបាននឹងក្លាយជាឧបករណ៍ដ៏មានឥទ្ធិពលមួយក្នុងការដោះស្រាយជាមួយលូលីពេលដូច្នេះភ្នែករបស់បុរសទាំង4នាក់បានភ្លឹបភ្លែតបន្ទាប់មកពួកគេក៏ខំធ្មេញហើយងាក់ក្បាលទោះបីជាមូឆេនបានធ្វើឲ្យពួកគេភ្ញាក់ផ្អើលយ៉ាងខ្លាំងពីមុនក៏ដោយក៏គាត់ច្បាស់ជាស្ថិតក្នុងស្ថានភាពមិនល្អលើនេះដរាបណាពួកគេចូលរួមកម្លាំងដើម្បីដោះស្រាយជាមួយលូលីពួកគេអាចសងសឹកការស្អប់ខ្ពើមដែលពួកគេមាន ហ៊ឺស បុរសទាំង4នាក់បានរើចេញលេចឡើងនៅពីក្រោយលូលីបង្កើតជារង្វង់ជាមួយក្រុមរបស់សេនឈីងហ៊ុំព័ទ្ធលូលីទុកក្នុងវងសាច់ថាមពលខាងវិញ្ញាណយ៉ាងច្រើនបានចេញពីពួកគេដែលនាំមកនូវសម្ពាធដ៏ខ្លាំងក្លា ហ៊ឹម ទោះបីជាអ្នកមានជំនួយពីវត្ថុបុរាណដ៏ទេវភាពក៏ដោយខ្ញុំមិនជឿថាអ្នកអាចកម្ចាត់មនុស្សជាច្រើនដោយខ្លួនឯងបានទេសេនឈីងសើចចំអកមានពួកគេ10នាក់នៅខាងពួកគេយ៉ាងហោចណាស់ជាងពាក់កណ្ដាលនៃពួកគេមានកម្លាំងរាងកាយកម្រិតខ្ពស់បូករួមទាំងកម្លាំងខាងវិញ្ញាណរបស់គាត់តើលូលីពិតជាគិតថានាងអាចកម្ចាត់ពួកគេបានតែម្នាក់ឯងទេលូលីសម្លឹងមើលគាត់ដោយព្រងើយកន្តើយដោយនៅស្ងៀមភ្នែកដ៏ស្រស់ស្អាតរបស់នាងបិទយឺតហើយពេលពួកគេធ្វើដូច្នេះឈាមពណ៌ក្រហមបានហូរចេញពីដៃដូចត្បូងថ្មរបស់នាងដែលកាន់ដាវឡាវសិនឈាមបានហូរចុះតាមដាវបង្កើតបានជាលំនាំដាវពណ៌ក្រហមស្រាលដូចឈាម ប៊ូម ពន្លឺដាវដ៏គួរឲ្យខ្លាចមួយបានផ្ទុះឡើងភ្លាមពីដាវឡាវសិនដូចជាអំណាចបិទចិត្តនិងគួរឲ្យខ្លាចកំពុងភ្ញាក់ឡើងយឺតវាប្រហារសេនឈីងដោយដឹងពីភាពគ្រោះថ្នាក់នៃពន្លឺដាវនោះទឹកមុខរបស់គាត់បានផ្លាស់ប្ដូរយ៉ាងខ្លាំងហើយគាត់ស្រែកយ៉ាងម៉ឺងម៉ាត់ ប៊ូម ដរាបណាសំឡេងស្រែករបស់គាត់បន្លឺឡើងមនុស្សទាំង10នាក់បានវាយប្រហារស្ទើរតែក្នុងពេលដំណើរគ្នាដោយបញ្ចេញថាមពលវិញ្ញាណដ៏ខ្លាំងក្លាដែលបោកបក់មកលើលូលីភ្នែកដ៏ស្រស់ស្អាតរបស់លូលីនៅតែបិទប៉ុន្តែជាមួយនឹងដៃដូចត្បូងថ្មរបស់នាងដែលកាន់ដាវឡាវសិនញបន្តិចពន្លឺដាវដ៏គួរឲ្យខ្លាចមួយបានបោកបក់ចេញដូចជាព្យុះរំពាត់ខ្លួននាងការវាយប្រហារដែលកំពុងមកដល់ត្រូវបានហែកជាបំណែកយ៉ាងឃោរឃៅនៅពេលប៉ះនឹងពន្លឺដាវនេះលំនាំដាវពណ៌ក្រហមនៅលើដាវឡាវសិនភ្លឺជាងមុនហើយមុខស្លេកស្លាំងបន្តិចបានលេចឡើងនៅលើមុខដ៏ស្រស់ស្អាតរបស់លូលី ប៊ូម ដាវឡាវសិនបានបន្លឺឡើងយ៉ាងលឿនភ្លាមនោះភ្នែករបស់លូលីបើកឡើងដៃដូចត្បូងថ្មរបស់នាងភ្លឺចែងចាំងហើយពន្លឺដាវបានបាញ់ចេញដូចជានាគកំពុកហោះហើរដោយបន្សល់ទុកស្លាកស្នាមដាវភ្លឺចែងចាំងនៅក្នុងចន្លោះទទេនៅពីមុខនាងស្លាកស្នាមដាវបានភ្ជាប់គ្នាយ៉ាងឆាប់រហ័សហើយភ្លាមនោះពន្លឺដាវបានផ្ទុះឡើងក្នុងពន្លឺភ្លឹបភ្លែតផ្កាឈូកដាវមួយដែលមានទំហំប្រហែល100ហ្វិតបានលេចចេញជារូបរាងយ៉ាងឆាប់រហ័សនៅពីមុខលូលីផ្កាឈូកដាវនោះមានសម្រស់ស្រស់ស្អាតមិនធម្មតាប៉ុន្តែនៅក្រោមសម្រស់នោះមានអំណាចស្រដៀងនឹងការបំផ្លិចបំផ្លាញសុទ្ធសាធដាវរបស់លូលីញ័រហើយផ្កាឈូកដាវនោះក៏ងើបឡើងយឺតភ្លាមនោះពន្លឺដ៏ភ្លឺចែងចាំងបានបំពេញគ្រប់ជ្រុងនៃសាលធំក្នុងចំណោមពន្លឺដែលរីករាលដាលសំឡេងដ៏ច្បាស់និងពីរោះរបស់លូលីដូចជាទឹកហូរកាត់អូរភ្នំបានបន្លឺឡើងយ៉ាងស្រទន់ថា បេះដូងដាវច្បាស់លាស់ផ្កាឈូកដាវឡាវសិន